ខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដាន PAMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃច័ន្ទ4កើតខែចេស្ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី10ខែមិថុនាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជ័យតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃច័ន្ទនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង4មានដូចជាឆ្នាំរោងពងទេវតាប្រុសឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំវកពងញាក់ប្រុសឆ្នាំរកាពងញាក់ប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនហើយរាសីអាជីពសន្យាថាលោកអ្នកនឹងទទួលបានភាពជោគជ័យដ៏ធំបំផុតចំពោះកិច្ចការងារទាំងឡាយសូមកុំសម្រាកមុនពេលវេលាកំណត់សូមចងចាំថាការរំពឹងលទ្ធផលល្អដោយសកម្មភាពងាយៗមិនមែនជាវិធីសាស្ត្រដែលអាចទៅរួចនោះទេសូមបន្តសកម្មភាពដោយការយកចិត្តទុកដាក់ទៅលើព័ត៌មានដើម្បីមានលទ្ធភាពសមស្របអាចដោះស្រាយបញ្ហារាំងស្ទះនានាលោកអ្នកក៏មិនគួរជ្រៀតជ្រែកឯកជនភាពឬបញ្ហារបស់អ្នកដទៃនោះដែរថ្ងៃនេះគឺជាពេលវេលាដែលល្អសម្រាប់ការថ្លែងសន្ទរកថាការប្រជុំពិភាក្សានិងការដោះស្រាយបញ្ហានានាលើសពីនេះលោកអ្នកអាចសម្រេចគោលដៅយ៉ាងពេញចិត្តមិនចាំបាច់មានការស្ទាក់ស្ទើរនឹងព្រឹត្តិការណ៍ឬព័ត៌មានផ្សេងៗដែលកើតមានឡើងនោះឡើយលោកអ្នកនឹងទទួលបានការគាំទ្រពីមនុស្សជាច្រើនដែលនៅក្បែរខ្លួនឆ្នាំមធ្យមទាំង4មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំថោះពងមនុស្សស្រីឆ្នាំមូមីពងទេវតាស្រីឆ្នាំចរពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមថ្ងៃនេះមិនមែនជាពេលវេលាដ៏ល្អបំផុតសម្រាប់ការអនុវត្តផែនការដ៏មានមហិច្ឆតានោះទេការខ្នះខ្នែងជាផ្លូវការរបស់លោកអ្នកមិនត្រូវបានកោតសរសើរនោះឡើយទោះទៅវិញសម្ពាធដដែលអាចធ្វើឲ្យដៃគូនិងមិត្តរួមការងារមានការភ័យខ្លាចហើយរាសីអាជីពបានផ្ដល់អនុសាសន៍ឲ្យលោកអ្នកប្រើប្រាស់ឱកាសដើម្បីអនុវត្តផែនការរបស់អ្នកលោកអ្នកនឹងអាចយកឈ្នះរាល់ឧបសគ្គដើម្បីភាពជោគជ័យលោកអ្នកមានសមត្ថភាពល្អប្រសើរក្នុងការធ្វើតំណែងទំនងគ្រប់ស្ថានភាពការងារនេះជាមធ្យោបាយល្អបំផុតសម្រាប់ការងាររបស់អ្នកសូមព្យាយាមផ្ដោតការងារកុំធ្វើឲ្យមិត្តរួមការងារមានការភ្ញាក់ផ្អើលជាមួយនឹងអាកប្បកិរិយារបស់អ្នកសូមស្វែងយល់ពីរបៀបប្រើប្រាស់ពេលវេលាឲ្យមានប្រសិទ្ធភាពសូមកុំមានភាពអស់សង្ឃឹមបើទោះបីជាស្ថានភាពអាជីពខ្លះអាចនឹងមានភាពរាំងស្ទះបន្តិចក្តីការខិតខំប្រឹងប្រែងរបស់លោកអ្នកនឹងតែងតែផ្ដល់ផលប្រយោជន៍ជានិច្ចឆ្នាំធ្លាក់ចុះទាំង4មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំមមែពងទេវតាស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះថ្ងៃនេះមិនមែនជាពេលវេលាល្អសម្រាប់ធ្វើកិច្ចការងារនោះទេហានិភ័យដែលលោកអ្នកប្រឈមមុខជាមួយឧបសគ្គមានខ្ពស់បំផុតសូមលោកអ្នកយកចិត្តទុកដាក់និងស្វែងរកដំណោះស្រាយលើកិច្ចការងារបច្ចុប្បន្នជាជាងចាប់យកការងារថ្មីភាពប្រញាប់ប្រញាល់និងការភ្លេចភ្លាំងអាចបង្កើតកំហុសដល់ងាយការបង្ខំចិត្តផ្លាស់ប្ដូរនឹងមានបញ្ហាខ្លាំងផ្នែកហិរញ្ញវត្ថុសូមជៀសវាងករណីនេះឲ្យបានហើយរង់ចាំឱកាសល្អនាថ្ងៃខាងមុខប្រសិនបើអ្នកមិនអាចតស៊ូនឹងស្ថានភាពទាំងនេះសូមជៀសវាងដាច់ខាតការរិះគន់ឬបាត់បង់ទំនុកចិត្តទៅលើខ្លួនឯងវានឹងធ្វើឲ្យលោកអ្នកបាត់បង់ផ្នែកហិរញ្ញវត្ថុសូមព្យាយាមដោះស្រាយបញ្ហាផ្ទៃក្នុងប្រសិនបើអ្នកមានវានឹងនាំផលរំខានខ្លាំងទៅដល់គេឈ្មោះផងដែរសូមកំណត់ធ្វើកិច្ចការងារសំខាន់នៅក្នុងថ្ងៃនេះដោយផ្ដោតទៅលើផ្នែកតាក់ទងនិងគំនិតច្នៃប្រឌិតសូមកំណត់ធ្វើកិច្ចការងារសំខាន់នៅក្នុងថ្ងៃនេះដោយផ្ដោតទៅលើផ្នែកតាក់ទងនិងគំនិតច្នៃប្រឌិត
នាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS អរិយធម៌ខ្មែរសូមអរគុណសូមជម្រាបលា។